Hello អ្នកនរគ្នាថ្ងៃនេះដែរខ្ញុំមាន Fold 3ម្ដងដែលវាមានបញ្ហាខូចអេក្រង់ក្នុងក្រៅនេះខូចបែបនេះហើយអេក្រង់ក្នុងក៏វាខូចដែរនេះអេក្រង់ក្នុងក៏វាមានបញ្ហាដែរអញ្ចឹងសភាពវាជាក់ស្ដែងនេះម៉ាស៊ីននេះខ្ញុំដាក់ជំនួស monitor ជំនួស monitor នេះជំនួសដោយ LCD វិញអញ្ចឹងយើងអាចប្រើបានតែទូរស័ព្ទទាំងអស់យើងអាចប្រើបាននេះ ចូលកម្មវិធីចូលឲ្យបានដូចយើងប្រើទូរស័ព្ទដែរអញ្ចឹងចូលទៅចាក់ YouTube ចាក់អីម៉ាស៊ីនវាដើរលឿនពួក Z Fold ប៉ះល្អប៉ះល្អប៉ះល្អកាមេរ៉ាក៏យើងអាចបញ្ជាបិទបើកបាន control បាននេះដូច Facebook អី YouTube អីគឺយើងអាចប្រើបានអីបានដែរនេះសលេងឬ speaker នេះបើកលឺហើយជាប់ copyright អញ្ចឹងវិធីភ្ជាប់អ្នកនរគ្នាអត់មានអីច្រើនទេមានតែ adapter នេះមួយមកអានេះមាន port ច្រើនដើម្បីងាយស្រួលយើងដាក់ mouse wireless មួយហើយនឹងនេះខ្សែចូលទៅ keyboard ហើយយើងអាច P P C នេះយើង PD នេះរុនសាកវា fast charge ដែរនេះ port PD សាកគួរសមដែរខ្ញុំអត់ដឹងថាវា fast charge ប៉ុន្មានវ៉ាត់ទេប៉ុន្តែវាមាន port ច្រើនយើងងាយស្រួលយើងបំបែកទៅដោយសារខ្ញុំមានមកធ្វើទៀតចេះអានេះយើងដោតមួយដកមួយយ៉ាងណាយើងដោតបានតែ mouse វាបាត់មុខងារ keyboard បើចង់ប្រើ keyboard អឺយើងបិទ mouse ប្រើ keyboard តែយើងមានអានេះមួយបានប្រើទូទៅឬកិច្ចការផ្សេងផ្សេងបាន support ទាំងអស់ទាំង Windows ទាំង iOS Mac iOS គឺ Mac ហ្នឹងឯងយើងអាច support បានដោយសារវាប្រើ Type C ប្រើ Type C ចេះអញ្ចឹងពេលយើងដក monitor វាបាត់ តែយើងដាក់វិញវានឹង connect វិញ ចឹងទូរស័ព្ទដែលយើងខូចខូចអីយើងអាចអានេះបានប្រើវិធីសាស្ត្រនេះបានដោយសារអីអេក្រង់ពួកនេះវាថ្លៃពួកអេក្រង់ Samsung វាថ្លៃថ្លៃចឹងណាអានេះបដូរអស់ថ្លៃយើងយើងទិញថ្មីផាក់ផែនឹងថ្មីមកថ្មីវាលើសល់300ជាងអីជាង300 200ក្រាស់300នេះបើយើងដូរក្រង់ក្នុងក្រៅផងចឹងតម្លៃវាអស់ច្រើនជាងថ្មីចឹងនេះយើងអាចបំបែកទៅមួយទូទូទូនៅផ្ទះបើមានទូទូនៅផ្ទះធំចឹងយើងអាចបំបែកទៅទូទូបានមកវិធីទៀតគេឆ្នៃគេកាត់ដកយកម៉ាស៊ីនចឹងទៅហើយគេនេះគេឆ្នៃអារុនសាកនេះគេធ្វើដូចដង្ហើបៀលដង្ហើដាក់មួយទៀតយកអប់ភ្លើងអប់អីដែរតូចតូចអីយើងអាចនេះបានដោយសារម៉ាស៊ីនវានេះយើងទូចដែរទេយើងរកអប់ដែលយើងធំជាងម៉ាស៊ីនមកយើងអត់ចង់បានវាតែអញ្ចឹងក៏យើងអាចឆ្នៃទៅចុងក៏បានដែរហើយមុខងារដើរដូចគ្នាយើងព្ជាតាម mouse បែបនេះបើខ្សែ mouse មានខ្សែក៏ដាក់ស្គាល់ដែរនេះហើយមាន monitor មួយទៅយើងអាចប្រើទូរស័ព្ទនឹងបានដែរយើងអាចធ្វើជំនួសដោយជំនួស PC បានណាយើងមាន monitor ទៅយើងចំណេញ PC ហើយការងារ note អីប្រើ file អីបានធម្មតាដូចនេះដូចយើងប្រើទូទៅដែរអញ្ចឹងមានតែប៉ុណ្្នឹងទេអូខេ។